សហលិខិតជូនពោសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចអគ្គមហាសេនាបតីតេជោជាទីគោរពដ៏ខ្ពង់ខ្ពស់ក្នុងនាមក្រុមប្រឹក្សាខេត្តគណៈអភិបាលខេត្តព្រះសង្ឃមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទនិងប្រជាពលរដ្ឋទូទាំងខេត្តពោធិ៍សាត់សូមសម្ដែងនូវអំណរសាទរយ៉ាងក្រៃលែងក្នុងមនោសញ្ចេតនាសោមនស្សរីករាយជាអនេកបកាជូនចំពោះសម្ដេចអគ្គម
ban khat khom prang praeng yang khlang khla doy ban yok os kamlang kai ning prajnya smaradai dak nuam rich rot thaphibal kampuchea banto samraich ban neu samittaphol thom thom chi chran chun chiet ning prachechun tam royeak sakamapheap da ku oy sngap sngaing knong ka yo chat tuk dak khpu kit ku da sok tuk ning da srai roal panha prachom phseing phseing chun montrey richka civil kong kamlang pradap avot krup praphet ជាពិសេសបងប្អូនកម្មករកម្មការនីសម្ដៅជំរុញលើកកម្ពស់សុខុមាលភាពនិងជីវភាពរស់នៅកាន់តែប្រសើរនាំមកនៅភាពសុខដុមរមនាក្នុងសង្គមជាតិខ្ញុំក៏សូមសម្ដែងនូវការគោរពកោតសរសើរដោយស្មោះចំពោះគំរូវីរៈភាពដឹកនាំដ៏ត្រឹមត្រូវប្រកបដោយភាពអង់អាចមុះមុតរបស់សម្ដេចអគ្គមហាសេនាបតីតេជោក្នុងការរក្សាបាននូវយ៉ាងរឹងមាំនៅខឿនសន្តិសុខជាតិសន្តិភាព និងស្ថិរភាពនយោបាយដែលជាកត្តាគ្រឹះបម្រើដល់ការអភិវឌ្ឍលើគ្រប់វិស័យរបស់រដ្ឋសម្ដៅធានាបានកំណើនសេដ្ឋកិច្ចខ្ពស់សម្រាប់ព្រះរាជាណាចក្រកម្ពុជានាពេលបច្ចុប្បន្ននិងតទៅអនាគតឆ្លៀតឱកាសដ៏ជ័យមង្គលវិសេសវិសាលនេះយើងខ្ញុំទាំងអស់គ្នាសូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យមង្គលវិបុលសុខបវរមហាប្រសើរ ជូនចំពោះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចកទេពព្រឹទ្ធបណ្ឌិតព្រមទាំងក្រុមគ្រួសារសូមបានប្រកបដោយពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសូមសម្ដេចអគ្គមហាសេនាបតីតេជោមេត្តាទទួលនៅការគោរពដ៏ជ្រាលជ្រៅនិងភក្តីភាពដ៏ស្មោះស្ម័គ្របំផុតពីយើងខ្ញុំទាំងអស់គ្នា ថ្ងៃអង្គារ15កើតខែស្រាប់ឆ្នាំជូតទោស័កពុទ្ធសករាជ2564ធ្វើនៅពោធិ៍សាត់ថ្ងៃទី4ខែសីហាឆ្នាំ2020អភិបាលខេត្តហត្ថលេខានិងត្រាម៉ៅធូនិន